បាទសួស្តីបងប្អូនសសានសិស្សថ្នាក់ទី11ទាំងអស់គ្នាតោះអញ្ចឹងថ្ងៃនេះវល់មកជួបជាមួយនឹងលោកគ្រូសាជាថ្មីទៅលើមេរៀនច្បាប់ក្រមនីតិវិធីប្រំពំតានបាទណាច្បាប់ក្រមនីតិវិធីប្រំពំតានតើក្រមប្រំពំតានមាននៃដូចម្តេចហើយក្រមនីតិវិធីប្រំពំតានមានគោលបំណងយ៉ាងដូចយ៉ាងដូចម្តេច សិក ्राम នីតិវិធីប្រមត្តាន់ឬច្បាប់ប្រមត្តាន់ជាប័ត្របញ្ញត្តិសម្រាប់កំណត់អង្គើទាំងឡាយណាដែលជាប័ត្រលម្អឹសរួមទាំងផ្ដោតរួមទាំងធាតផ្សំនៃប័ត្រលម្អឹសដែលបង្កគ្រោះថ្នាក់ដល់មនុស្សសង្គមហើយនឹងការដាក់តនកម្មឬផ្ដោតទិដ្ឋុសចំពោះជនប្រព្រឹត្តប័ត្រលម្អឹស ច្បាប់នីតិថាច្បាប់ព្រំតានឬក្រមនីតិវិធីព្រំតាននឹងគឺជាបទបញ្ញត្តិមួយសម្រាប់កំណត់ថាអង្គើណាជាអង្គើផ្នែកព្រំតានដែលរួមទាំងធៀបផ្សំនៃបទលម្អើផងដែរបាទចឹងធៀបផ្សំនៃបទលម្អើយ៉ាងម៉េចខ្លះយើងនឹងចូលទៅសិក្សានៅក្នុងខ្លឹមសារមេរៀនរបស់យើងទាំងអស់គ្នាដែលធៀបផ្សំនៃបទលម្អើនឹងវានាំឲ្យបង្កគ្រោះថ្នាក់ដល់មនុស្សសង្គមហើយនឹងក្រមនីតិវិធីព្រំតាននឹង គឺជ -ch ាច្បាប់មួយដើម្បីកំណត់ការដាក់ទណ្ឌកម្មឬផ្ដន្ទាទោសទៅលើជនដែលប្រព្រឹត្តបទបတ်ល្មើសក្រមនីតិវិធីព្រហ្មទណ្ឌមានគោលបំណងកំណត់អំពីវិធានទាំងឡាយដែលត្រូវគោរពនិងប្រព្រឹត្តតាមដោយម៉ត់ចត់ ដើម្បីកំណត់ឲ្យច្បាស់លាស់នៅអតិភិបនៃបົດលម្អើព្រមតាន់ណាមួយបាទមានន័យថាក្រមព្រមតាន់នេះមានកោបអំណាចក្នុងការកំណត់អំពីវិធានការទាំង lain ដើម្បីឲ្យមនុស្សគ្រប់តាមឬក៏ធ្វើតាមដោយຫມាត់ចត់ណាស់ខ្លាចរអខ្លាចក្រែងដើម្បី បែងចែកឬកំណត់អំពីភាពដែលអាចកើតឡើងនៃប័ណ្ណលិម្អព្រមទានណាមួយបានតាអំពើណះក្លះដែលយើងຈັດតុកជាប័ណ្ណលិម្អព្រមទានបាទអញ្ចឹងអំពើដែលយើងຈັດតុកជាប័ណ្ណលិម្អព្រមទានគឺមានដូចជាការបំឡំយកត្រាប់សម្បត្តិរបស់អ្នកដតីបាទអំពើលួចឆក់ប្លន់អ្វីជាដើមនោះ អំពើមនុស្សឃាតការបងខាំងមនុស្សដោយខុសច្បាប់ការជួញដូរគ្រឿងញៀនការលួចសម្បត្តិវប្បធម៌ជាតិការបង្កឲ្យមានរបបស្នាមណាបាទអញ្ចឹងបើយើងនិយាយឲ្យខ្លីទៅថាអំពើដែលចាត់ទុកជាបទល្មើសប្រុំតាន់ឲ្យបីដែលយើងចំណាំបានងាយងាយទី1គឺមានរបបស្នាមណាទី1មានរបបស្នាម ទី2បង្កអសន្តិសុខសំដាប់ធ្នាប់ឬកបាស់ពាល់ទៅលើទ្រពសម្បត្តិរបស់អ្នកដតីទី3គឺបង្កឲ្យប៉ះពាល់ដល់អាយុជីវិតរបស់អ្នកដតីខូចសំដាប់ធ្នាប់សង្គមឬក៏បង្កឲ្យមានសង្គ្រាមជាដើម ជាទាំងអស់នឹងគឺជាប័ត្រលម្ើសព្រមព្រមតាន់ហើយដែលយើងយើងមើលទៅបែកចែកទៅវាចូលនៅក្នុងផ្នែកមួយណាណាអើទៅចូលទៅអ வை ខ្ញុំបានរៀបរាប់មិញហ្នឹងវាចូលទៅក្នុងផ្នែកព្រមព្រមតាន់ហើយបាទតើបណ្ដឹងអាជ្ញាគឺជាអ្វីជាជាធម្មតានៅក្នុងច្បាប់ក្រមនីតិវិធីព្រមតាន់ឬនៅតាមបណ្ដាតុលាការមិនថានៅតុលាការជាន់ទាបឬក៏ជាន់ខ្ពស់ គឺតែងតែមានអាយកាអមនៅសាឡាជំរេះក្តីមួយជនិតបាទមានអាយកាអមនៅសាឡាជំរេះក្តីមួយជនិតដែលអាយកាអមសាឡាជំរេះក្តីមានទុនទីក្នុងការຈັດចាយបណ្ដឹងអាជ្ញានេះឯងចឹងតើបណ្ដឹងអាជ្ញាហ្នឹងគឺជាអ្វីបណ្ដឹងអាជ្ញាគឺជាបណ្ដឹងស្របច្បាប់មួយដែលរដ្ឋទទួលបន្ទុកធ្វើបណ្ដឹងដោយអាយកាជាដំណាងដើម្បីធ្វើការចោតប្រកាសទៅលើបុគ្គលណាម្នាក់ ដែលបានប្រព្រឹត្តបាត់ល្មើសធាក់តងនឹងរឿងក្តីព្រមតាន់បាទឃើញទេអញ្ចឹងមានថាបੰដឹងអាញាគឺជាបੰដឹងស្របច្បាប់មួយដែលអង្គការអយ្យការជាតំណាងធ្វើការដាក់ពាកបੰដឹងចោតបក្កានទៅលើបុគ្គលណាម្នាក់ដែលបានប្រព្រឹត្តបាត់ល្មើសធាក់តងទៅនឹងរឿងក្តីព្រមព្រមតាន់បាទមានន័យថាទូបីសាច់ញាតចង់ប្តឹងឬមិនចង់ប្តឹងជនរងគ្រោះចង់ប្តឹងឬមិនចង់ប្តឹង អង្គការអាយកានៅអមសាលាជំរេះក្តីមានសិទ្ធិក្នុងការចាត់វិធានការដាក់ពាក្យបណ្តឹងទៅផ្នែកប្រំពំទ័នដោយស្ way ប្រវត្តិដើម្បីរក្សាសន្តិភាពធ្នាប់និងសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋ។ហេតុអ្វីបានជាចាំបាច់ដាក់ទណ្ឌកម្មទៅលើជនល្មើស?ហេតុអីបានចាំបាច់មានទណ្ឌកម្ម?ហេតុអីបានចាំបាច់មានការឃុំឃ្លួន? ការដាក់ពុនធនាគារទៅលើជនប្រព្រឹត្តល្មើសចឹងគោបំណងនៃការដាក់ទណ្ឌកម្មទៅលើជនល្មើសគឺធ្វើឲ្យជនល្មើសដែលបានប្រព្រឹត្តឬកំពុងប្រព្រឹត្តឬនឹងប្រព្រឹត្តមានន័យថាក្នុងបົດល្មើសប្រំពំទ័នគេចែកចែងជា3ផ្នែកចឹងទីមួយមានន័យថាបានប្រព្រឹត្តរួចហើយ ទី2បានថាក compung តែធ្វើសកម្មភាពនឹងទី3អត់តន់ធ្វើសកម្មភាពទេប៉ុន្តែមានផែនការឬគម្រោងនឹងធ្វើណាបាទឲ្យរៀបចារខ្លាចរអាមិនហ៊ានប្រព្រឹត្តនឹងរៀបរៀងឬបង្ការអំពើណាដែលបំផ្លាញឬធ្វើឲ្យខូចសម្ដាប់ធ្នាប់សวัสดิភាពសង្គមបាទអញ្ចឹងហេតុដែលយើងចាំបាច់ត្រូវដាក់ស្ថានភាពទៅលើជនព្រឹទ្ធប្រព្រឹត្តប័ណ្ណលម្ហិ៍នឹងគឺដើម្បីទប់ស្កាត់កុំឲ្យមានប័ណ្ណលម្ហិ៍នឹងកើតឡើង ឲ្យអ្នកដែលធ្លាប់បានប្រព្រឹត្តបទមើសនឹងរៀងចាលគាត់ខ្លាចរាឈប់លែងហ៊ានប្រព្រឹត្តតទៅទៀតហើយនឹងទី3គឺដើម្បីកំឲ្យអ្នកដទៃយកគំរូឬក៏ធ្វើំត្រាប់តាមណាធ្វើំត្រាប់តាមតើនរណាដែលមានសិទ្ធធ្វើបង្ដឹងអញ្ញានឹងបង្ដឹងរដ្ឋបវេណីអញ្ចឹងជាធម្មតាណាជាធម្មតានៅក្នុងបົດល្មើសផ្នែកប្រ მო ទានគឺយើងតែងតែឃើញអំពី បណ្ឌឹងរដ្ឋពវេនីនឹងអោមជាមួយជំនិចប៉ុន្តែនៅក្នុងបណ្ឌឹងផ្នែករដ្ឋពវេនីឥតមានបណ្ឌឹងព្រមតាន់ទៅជាមួយទេឃើញទេបាទដោយសារអីដោយសារនៅក្នុងបណ្ឌឹងប័ត្រព្រមតាន់ឬក៏ប័ត្រល្មើសព្រមតាន់វាតែងតែមានបណ្ឌឹងទៀមទាសំណងការជួសជុលឬក៏ការសាងជំនឿចិត្តចិត្តាប៉ុន្តែនៅក្នុងបណ្ឌឹងរដ្ឋពវេនីឥតមានប័ត្រល្មើសរដ្ឋពវេនី គឺអត់មានបੰដឹងទាមទារខាងព្រំព័ណ្ណទៅទេព្រោះវាជាវាជាបាត់មើលស្រាលជាងព្រំព័ណ្ណណាស់ចិនអ្នកដែលមានសິດក្នុងការធ្វើបੰដឹងអញ្ញានិងបੰដឹងរដ្ឋបព្វេនីបានទី1គឺអង្ការអាយកាណាអង្ការអាយកាដែលខ្ញុំបានប្រាប់ខាងដើមឲ្យថានៅគ្រប់សិទតុលាការទាំងអស់គឺមានអង្ការអាយកាមួយនៅអមតាមសាលាជម្រះក្តីនឹងជានិច្ច ដែលមានសិទ្ធធ្វើការចោតប្រក័នអំពីប័ត្រលម្ើសប្រមទាននឹងសុំឲ្យអនុវត្តច្បាប់នៅចម្ពោះមុខចៅក្រមជំនុំជម្រះបានដោយអង្គការអាយកានឹងមានសិទ្ធធ្វើបណ្ដឹងជំនួសឲ្យជនរងគ្រោះឬសាច់ញាតិជនរងគ្រោះទោះបីមិនបានប្តឹងក៏ដោយឃើញទេបញ្ជាក់ហើយបញ្ជាក់ទៀតអញ្ចឹងថា ប័ណ្ណល្មើសព្រមទាំងអង្គការអយ្យការមានសិទ្ធិធ្វើការចោតបក្កាណឬក៏ដាក់ពាក្យបណ្តឹងជំនួសជនរងគ្រោះឬក៏សាធ្យាទោះបីចាំងឬក៏មិនចាំងបណ្តឹងក៏ដោយរបៀបឬក៏ការ ريب ចំធ្វើបណ្តឹងអាញីនឹងបណ្តឹងរដ្ឋបព្វេនីទី1ជនរងគ្រោះនៃប័ណ្ណឧក្រិដ្ឋអាចដាក់ពាក្យបណ្តឹងរដ្ឋបព្វេនីនៅចំពោះមុខចៅក្រមស៊ើបសួរ ដោយតាំងខ្លួនជាដើមបੰដឹងឃើញដូច្នេះជនរងគ្រោះនៃបាត់អុក្រិតណាបាទជនរងគ្រោះនៃបាត់អុក្រិតអាចដាក់ពាក្យបណ្ដឹងរដ្ឋបព្វេនីនៅចំពោះមុខចៅក្រមស៊ើបសួរដោយតាំងខ្លួនជាដើមបណ្ដឹងដូច្នេះនៅពេលនោះអង្គការអយ្យការនឹងចាត់វិធានការដាក់បណ្ដឹងរបស់យើងคลายទៅជាបណ្ដឹងព្រមព្រមតวนទៅជាមួយគ្នាផងដែរបណ្ដឹងរដ្ឋបព្វេនីអាចធ្វើឡើងដោយអ្នកតํานាងស្របច្បាប់ របស់ជនរងគ្រោះប្រសិនបើជនរងគ្រោះជាអនីតិជនអញ្ចឹងប្រសិនបើជនរងគ្រោះជាអនីតិជនបាទនេះក្រម18គឺគាត់ត្រូវមានអ្នកតំណាងស្របច្បាប់ដើម្បីធ្វើការប្តឹងចំនោះបាទអ្នកតំណាងស្របច្បាប់ដើម្បីធ្វើការប្តឹងចំនោះហើយអ្នកតំណាងស្របច្បាប់នេះគឺអាចជាអាណាព្យាបាលឬអាចជាបុគ្គលណាម្នាក់ដែលចេញ ឬក៏តតួតស្គាល់ដោយតលាការណាទី3ជនរងគ្រោះអាចបោះបងសិតមិនធ្វើបណ្ដឹងរដ្ឋបព្វេនីដើម្បីទៀមទាសំណងឬដកពាក្យបណ្ដឹងរបស់ខ្លួនដោយឈប់បណ្ដឹងបានប៉ុន្តែការលះបងពាក្យបណ្ដឹងឬក៏ឈប់បណ្ដឹងនេះមិនអាចបញ្ឈប់ឬក៏ផ្ជួអនុវត្តបណ្ដឹងអាជ្ញាបានទេ លើកឡើងតែមានមូលហេតុផ្សេងបាទបាទអញ្ចឹងកាលនេះមានន័យថានៅក្នុងដំណើរការនៃរឿងក្តីប្រមទ័នកាលណាពាក្យបណ្ដឹងទៅដល់តលាការហើយណាទោះបីជន់រងគ្រោះចង់ដកពាក្យបណ្ដឹងឬក៏ឈប់បណ្ដឹងរដ្ឋបព្វេនីចេញມັນក៏ថាគាត់សម្រុះសម្រួលគ្នាបានដែរ គាត់ចង់បញ្ចប់ពាក្យមិនដឹងនឹងក៏ដកចេញវិញបាទគាត់ដកមិនដឹងបានតែរដ្ឋបវេនីទេប៉ុន្តែដំណើរការនៃការអនុវត្តទៅលើរឿងក្តីព្រមតាន់ມັນត្រូវបានបញ្ចប់លើកលែងតែមានមូលហេតុផ្សេងតែបានកំណត់នៅក្នុងច្បាប់តាអញ្ញាយុការនៃបាត់ល្មើសជាវិញឥឡូវយើងងាកមកមើលអំពីអញ្ញាយុការនៃបាត់ល្មើសវិញ សួរថាអញ្ញាយុការនៃបទលម្អឹះនឹងគឺជាអីបាទអញ្ញាយុការនៃបទលម្អឹះឬជួនកាលគេហៅថាអញ្ញាយុការនៃបណ្ដឹងអញ្ចឹងមួយណាក៏បានដែរគឺជារយៈពេលដែលច្បាប់កំណត់ឲ្យមានសិទ្ធិធ្វើបណ្ដឹងអញ្ញានិងបណ្ដឹងរដ្ឋបព្វេនីឬជារយៈពេលដែលត្រូវទៅទទួលខុសត្រូវអំពីលម្អឹះច្បាប់ទាំងបាត់ព្រមតាន់ទាំងរដ្ឋបព្វេនី ចាំមិនថាអញ្ញាយុការនៃបាត្មើនឹងយើងអាចហៅថាជារយៈពេលដែលជនរងគ្រោះអាចដាក់ពាក្យប្តឹងបាននឹងជារយៈពេលដែលជនប្រព្រឹត្តបាត្មើត្រូវធានារាប់រងរាល់អំពើដែលខ្លួនបានបានធ្វើតើបណ្ដឹងអញ្ញាអាចរលត់ទៅបានក្នុងករណីណាខ្លះមានថាពាក្យបណ្ដឹងដែលយើងដាក់ប្តឹងទៅនឹងអាចរលត់អាចផុតនឹងក្នុងករណីណាខ្លះ bản trước mình đang ở nhà ai ở luật tự bán cả này tì Mô cứ mua rồi nạp phiếu này chun là mờ trước càng nạp chun bật bật mình đang đang tìm tia ấy mình đang thấy trót chạm này nay giờ mà đang tìm bán thì tay vậy này trước tì muối phot cầm nọ cả là mờ sáp tì pì phot ở nhà dụng và trước tì kiếp ôn nhà cá cá nó mình ចិះទី2បណ្ដាអញ្ញាអាចបញ្ចប់ឬក៏រលត់ក្នុងករណីផុតអញ្ញាយកម្មទី3ការលើកលែងទោសជាទូទៅការលើកលែងទោសជាទូទៅគឺការលើកលែងទោសបាទវាកាត់ឡាងក្នុងករណីអីខ្លះហើយអ្នកណាដែលមានសិទ្ធិក្នុងការលើកលែងទោសបាទតកតងទៅនឹងប័ណ្ណលម្អឹសព្រមតាន់ណាព្រះមហាក្សត្រគឺព្រះអង្គមានសិទ្ធិក្នុងការ ធ្វើការព្រះរាជទានទោសណាបាទទី4បੰដឹងអាជ្ញាអាចរលត់ទៅក្នុងករណីនិរាគរនៃច្បាប់ព្រំពាត់បើនេថានៅពេលដែលមានច្បាប់ថ្មីមកជំនួសច្បាប់ចាស់គេប្រកាសឲ្យឈប់ប្រើច្បាប់ចាស់អញ្ចឹងអាបੰដឹងអាជ្ញាហ្នឹងក៏ត្រូវរលត់បានដែរទី4ទី5អាជ្ញាអស់ជំនុំបើនេថាក្រោយពេលតឡាការសម្រាប់ ឲ្យរ right ួចខ្លួនគឺมันអាចធ្វើការចោតប្រកាន់សារល្ងវិញចំពោះបាត់ល្មើសឬក៏រឿងដដែលដែលកាត់ឡើងម្ដងរួចមកហើយដែលសម្រេចថានឹងបញ្ចប់រួចខ្លួនម្ដងហើយនោះយកមកសាររើល្ងវិញបានទេកាលណាចាប់ដោយលែកបានចែងជាក់លក្ខនោះបណ្ដឹងអាជ្ញាក៏អាចផុតរលត់បានដែរ បាទអញ្ចឹងនេះតកតងទៅនឹងអ្វីដែលយើងបានជួបខាងដើមមិញថាណាអាលក្ខខណ្ឌពិសេសណាបាទអញ្ចឹងទី1ដោយការសម្របសម្រួលជាមួយរដ្ឋបាទអញ្ចឹងនៅពេលដែលមានការសម្របសម្រួលជាមួយរដ្ឋបណ្ដឹងអាញានឹងគឺត្រូវបានបញ្ចប់ណាទី2ដោយការដកពាក្យបណ្ដឹងក្នុងករណីពាក្យបណ្ដឹងនោះជាលក្ខខណ្ឌចាំបាច់នៃការចោទប្រកាន់ជាប័ត្រព្រមតាន់ បាទចេកកណាគេដកពាក្យម្ដងក្នុងករណីបੰដឹងនឹងលក្ខខណ្ឌចាំបញ្ជាការចោទប្រកាន់ជាប័ត្រព្រមតាន់ចោបអញ្ញាយកាលដូចគ្នាដែរណាបាទទី3ការបងប្រាក់ពិន័យសរុបឬប្រាក់ពិន័យសម្រាប់ស្របសរុបបាទចឹងលក្ខខណ្ឌពិសេសជាលក្ខណៈនឹងគឺយើងត្រូវបានសម្ RAIT ថាផត់រលត់នៃបੰដឹងអញ្ញាបានដូចគ្នា បាទឥឡូវយើងងាកមកមើលអំពីអញ្ញាយុកាលនៃបົດល្មើសនៅតាមមេរា9នៃច្បាប់ព្រមត្តានអញ្ញាយុកាលនៃបົດល្មើសបានកំណត់បាទទី1ចម្ពោះឧក្រិតកម្មណាចម្ពោះបົດឧក្រិតណាគ្មានអញ្ញាយុកាលផុតកំណត់ទេអញ្ចឹងបົດឧក្រិតណាឧក្រិតកម្មដូចជាអីមានឧក្រិតកម្មប្រឡាយពុច្ចាសឧក្រិតកម្មប្រឆាំងមនុស្សជាតិ និងអุกរតកម្មសង្គ្រាមចឹងបីអุกរតកម្មហ្នឹងมันអាចផុតអញ្ញាយកាលបានដែរចឹងបានយើងឃើញដូចជាអุกរតកម្មបលាយពុជសាអุกរតកម្មប្រឆាំងមនុស្សជាតិនិងបទអุกរតសង្គ្រាមដែលកើតនៅក្នុងសម័យប៉ុលពតតាំងពីឆ្នាំ1975មកដល់79រហូតមកដល់ឥឡូវ2020យើងឃើញនៅតែធ្វើការចោតប្រក annt ធ្វើការកាត់ទោសទៅលើមេដឹកនាំណានៅក្នុងសម័យនឹងដាបើថាអត់ទាន់ផុតអញ្ញាយុគាលទេយកពេលអនឡាញឡើងរាប់សិបឆ្នាំហើយលើកលែងតែបົດបញ្ញត្តិនៃមិត្រា9ឧក្រិតកម្មដែលគ្មានអញ្ញាយុគាលកំណត់នៃក្រមនេះចេញធរវិទ្យានៃអញ្ញាយុគាលនៃបੰដឹងអញ្ញាមានដូចតទៅអញ្ចឹងក្រៅអំពីឧក្រិតកម្ម3ដែលបានរៀបរាប់ខាងលើ យ <laughs> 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 <cười 000> េកឃើញមានបទព្រមតាន់ដែលបានកំណត់អំពីអញ្ញាយុគាលដោយខាងក្រោមទី1រយៈពេលនៃការដាក់ពាក្យប្តឹងឬរយៈពេលនៃការតទួលខុសត្រូវរបស់ជនដែលប្រព្រឹត្តបទល្មើសផ្នែកបដឧក្រិដ្ឋមានរយៈពេល15ឆ្នាំអញ្ចឹងមានន័យថារយៈពេលដែលអាចដាក់ពាក្យប្តឹងអញ្ញានឹងគឺមានរយៈពេល15ឆ្នាំចំពោះបទឧក្រិដ្ឋឬក៏ជនល្មើសមានរយៈពេល15ឆ្នាំ ក្នុងការទទួលខុសត្រូវប័ណ្ណអូអ៊ុក្រិតទី2 5ឆ្នាំចំពោះប័ណ្ណមិឈិមអញ្ចឹងមានន័យថាជនរងគ្រោះមានសិទ្ធិក្នុងការដាក់ពាក្យបណ្ដឹងចំពោះប័ណ្ណមិឈិមនឹងគឺរយៈពេល5ឆ្នាំហើយជនរងជនដែលប្រព្រឹត្តប័ណ្ណល្មើសតិតត োন ទៅនឹងប័ណ្ណមិឈិមមានរយៈពេលក្នុងការទទួលខុសត្រូវរយៈពេល5 5ឆ្នាំ ប្រទោសមិនមែនតោសណាសូមបញ្ជាក់ហើយបញ្ជាក់ទៀតថារយៈពេល15ឆ្នាំ5ឆ្នាំនិង1ឆ្នាំនេះមិនមែនជាតោសទេតោសគឺអាស្រ័យទៅលើស្ថានភាពនៃប័ណ្ណមើលបាទ1ឆ្នាំចំពោះប័ណ្ណលហុណាដែលការទទួលខុសត្រូវទាំងអស់នេះឬក៏រយៈពេលនៃបੰដឹងនេះគឺកឹតចាប់ពីពេលដែលប្រព្រឹត្តប័ណ្ណលម្ើសមកណារាប់ពីថ្ងៃដែលប្រព្រឹត្តប័ណ្ណលម្ើសមកបាទនៅក្នុងច្បាប់ព្រហ្មទណ្ឌតើប្រាក់ប្រដាប់ក្តីគឺជាអ្វី ចឹងនៅក្នុងប័ណ្ណលម្ើសព្រមតានសូមជួយចុច Subscribe ឬជាឋានណេត្រូវបោះណីកាទៅតាមការកំណត់របស់តុលាការដើម្បីឲ្យតុលាការធ្វើការពិនិត្យផុសតាងបញ្ជូនឯកសារនិងធ្វើសកម្មភាពផ្សេងផ្សេងទៀតទៅតាមនីតិវិធីច្បាប់ដែលប្រាក់ប្រដាប់ក្តីនេះទី1គឺជាបន្ទុករបស់រដ្ឋ បាទដែលប្រាក់ប្រដាប់ក្តីយើងចែកចែងជា2ប្រភេទទី1ជាប្រាក់ប្រដាប់ក្តីដែលជាបន្ទុករបស់រដ្ឋទី2ជាប្រាក់ពន្ធនៃនីតិវិធីណាដូចជាការរត់ឯកសារដូចជាការចោះទៅស្រាវជ្រាបរមូលផតាំងគឺជាការទទួលខុសត្រូវដោយជុនជុនល្មើសណាជុនល្មើសគឺជាអ្នកបង់ហើយចំនួនប្រាក់ពន្ធនៃនីតិវិធីអាចប្រែប្រួលទៅតាមប្រភេទនៃរឿងក្តីបាទតូចឬក៏ធំអាស្រ័យលើរឿងក្តីទេ អញ្ចឹងអត្តន័យនៅក្នុងមេរៀនទី9របស់យើងដែលតកតូនទៅនឹងច្បាប់ព្រំតននេះបាទអត់តនចាប់ទេប៉ុន្តែដោយសារមេរៀននេះវែងចឹងលោកគ្រូសូមធ្វើការចែកជា2ជា2ផ្នែកបាទដែលនៅក្នុងផ្នែកទី1យើងនឹងបញ្ចប់នៅត្រឹមនេះបាទហើយសូមអរគុណសម្រាប់បងប្អូនដែលយកចិត្តទុកដាក់ក្នុងការតាមដាននិងស្ដាប់ការពន្យល់របស់លោកគ្រូផងដែរ